ខណៈកម្ពុជាបន្តរកឃើញករណីឆ្លងជំងឺកូវីដ-19ក្នុងចំនួនច្រើនជារៀងរាល់ថ្ងៃក្រសួងសុខាភិបាលនៅថ្ងៃអង្គារនេះបានប្រកាសរកឃើញករណីឆ្លងវីរុសកូវីដ-19ប្រភេទបំលែងថ្មីដេលតាលើកដំបូងលើប្រជាពលរដ្ឋក្នុងស្រុកដែលជាការព្រួយបារម្ភមួយចំពោះការនាំឱ្យមានការឆ្លងរហ័សបន្ថែមទៀតបន្ទាប់កម្ពុជាចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ដល់ប្រជាពលរដ្ឋក្នុងចំនួនច្រើនក៏ដោយការសិក្សាបង្ហាញថាវ៉ាក់ស
ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែកក្កដាក្រសួងសុខាភិបាលកម្ពុជាបានរកឃើញករណីឆ្លងវីរុសកូវីដ19បម្លែងថ្មីប្រភេទ B មួយប្រាំពីរពីរឬដេលតាចំនួន39នាក់រួមមានអ្នកដំណើរវិលត្រឡប់មកពីប្រទេសថៃតាមច្រកព្រំដែនចំនួន21នាក់បុគ្គលិកសុខាភិបាល4នាក់ពលរដ្ឋក្នុងសហគមន៍ដែលប៉ះពាល់ផ្ទាល់6នាក់និងពលរដ្ឋក្នុងសហគមន៍មិនប៉ះពាល់ផ្ទាល់8នាក់ ចំនួន8នាក់នេះជាករណីឆ្លងសហគមន៍លើកដំបូងដោយសារកន្លងទៅក្រសួងរកឃើញវីរុសប្រភេទអនឡាញថ្មីនេះតែលើពលរដ្ឋខ្មែរត្រឡប់ពីប្រទេសថៃនិងអ្នកធ្វើដំណើរចូលប្រទេសកម្ពុជាតែប៉ុណ្ណោះបើតាមក្រសួងសុខាភិបាលគឺចាប់តាំងពីថ្ងៃទី31ខែមីនាដល់ថ្ងៃទី23ខែកក្កដាកម្ពុជាបានរកឃើញករណីវិជ្ជមានវីរុសកូវីដ19ប្រភេទដេលតាសរុបចំនួន114នាក់ กระทรวงสุขาภิบาลក៏បានដឹងទៀតថាបុគ្គលិក8-4នាក់ដែលធ្វើតេស្តវិជ្ជមានវីរុសកូវីដ-19បំលែងថ្មីដេលតានេះមាន3នាក់មានទីលំនៅក្នុងខេត្តឧដុង្គមានជ័យលោកឌីរ៉ាដូអភិបាលរងខេត្តឧដុង្គមានជ័យនិងជាអ្នកនាំពាក្យរបស់សាលាខេត្តមួយរូបបានថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាករណីឆ្លងក្នុងចំណោមគ្រូពេទ្យដែលជាបុគ្គលិកសុខាភិបាលគឺអំឡុងពេលដែលពួកគេបានមកបំពេញការងារពិនិត្យអ្នកដំណើរឆ្លងកាត់តាមព្រំដែន លោកបានថ្លែងថាគ្រូសុខាភិបាលនឹងឆ្លងគឺជាមន្ត្រីដែលគាត់ប្រចាំការនៅព្រំប្រទល់ក្នុងតំបន់អញ្ចឹងគាត់ឆ្លងនៅពេលហ្នឹងពេលគាត់ពិនិត្យបងប្អូនពលករណាលោកបានឲ្យដឹងទៀតថាអ្នកធ្វើដំណើរត្រឡប់មកពីប្រទេសថៃចូលតាមច្រកខេត្តមានកាន់តែច្រើនជាងមុនដោយជាមធ្យមមានជាង400នាក់ក្នុងមួយថ្ងៃ លោកបានបញ្ជាក់ថាចំពោះអ្នកដែលធ្វើតេស្តវិជ្ជមានកូវីដ-19ប្រភេទបំលែងថ្មីដេលតាភ្នាក់ងារជាពលករវិលត្រឡប់មកពីថៃដោយសារវីរុសបំលែងប្រភេទនេះមានការឆ្លងខ្លាំងនៅទីនោះបើតាមអភិបាលរងខេត្តរូបនេះគ្រប់អ្នកដំណើរតាមច្រកអូស្មាច់តម្រូវឲ្យធ្វើចតាឡីសាក់នៅតាមមណ្ឌលចតាឡីសាក់ក្នុងខេត្តហើយអ្នកជំងឺកូវីដ-19វីរុសបំលែងថ្មីនេះគឺតម្រូវឲ្យព្យាបាលដាច់ដោយឡែកចំនួន21ថ្ងៃនិងធ្វើចតាឡីសាក់ចំនួ
ថ្មី Delta នេះឆ្លងក្នុងសហគមន៍ផងដែរនេះបើតាមលោកលីសំរិទ្ធអភិបាលរងខេត្តសៀមរាបនិងជាអ្នកនាំពាក្យរបស់សាលាខេត្តលោកបានថ្លែងប្រាប់ VOA ថាអាជ្ញាធរខេត្តកំពុងប្រយុទ្ធប្រយែងជុំវិញស្ថានភាពឆ្លងជំងឺ COVID-19 ប្រភេទបំលែងថ្មី Delta នេះលោកបានបញ្ជាក់ថាយើងនៅសៀមរាបនេះក៏មានសកម្មភាពមួយដែលគួរប្រយុទ្ធប្រយែងដែរតែមកដល់ថ្ងៃនេះយើងមានទឹកត្រឹមថ្ងៃទី25តែយើងមានវិរិយតែតានឹងតប1នាក់ហើយក្នុងចំណោម11នាក់នេះតែធ្វើឃើញពីពលករដែលមកពីប្រទេសថៃហ្នឹងចំនួន6នាក់ហើយអ្នកដែលប៉ះពាល់ជាមួយនឹងពលករហ្នឹង6នាក់ហើយនឹងមិនប៉ះពាល់ដល់ពលករហ្នឹង2នាក់ទៀតបាទដូច្នេះហើយតែមានបញ្ហាដែលទួលបារម្ភហើយឃើញថានៅក្នុងសហគមន៍យើងក៏មានវិរិយតែតានឹងរួចហើយនិយាយឲ្យទៅយើងលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានប្រាប់ VOA ថាស្ថានភាពឆ្លងវីរុស COVID-19 ប្រភេទថ្មីអាចរីករាលដាលក្នុងកម្រិតធ្ងន់ប្រសិនបើមិនមានការពិនិត្យតាមដានច្បាស់លាស់ពីសំណាក់មន្ត្រីនិងអាជ្ញាធរមានសមត្ថកិច្ចនោះទេលោកបាននិយាយថាបាទជាការពិតណាស់បាទបើសិនជាយើងមិនបានធ្វើការត្រួតពិនិត្យបានបន្តទេគឺយើងនឹងទទួលរងនូវការវិបាកពីជំងឺ COVID-19 បំលែងថ្មីនេះដែលធ្វើឲ្យកម្ពុជាយើងនឹងធ្លាក់ក្នុងស្ថានភាពធ្ងន់ធ្ងរបាទហើយចំពោះបញ្ហានេះវាជាការសញ្ញានៃការប្រយុទ្ធបរំវាបានកើតឡើងហើយដែលយើងឃើញថាមិនត្រឹមតែអ្នកដំណើរពីក្រៅប្រទេសទេនៅក្នុងនោះក៏មានអ្នកដែលពាក់ព័ន្ធជាមួយនឹងសហគមន៍ដែរដែលយើងប្រយុទ្ធបរំបើសិនតែយើងទប់ស្កាត់បានទេ
លោកយងកំអេងក៏បានជំរុញឲ្យរដ្ឋាភិបាលត្រូវបន្តឹងវិធានការក្នុងការស្វែងរកអ្នកពាក់ព័ន្ធនិងអ្នកឆ្លងជំងឺកូវីដ-19ប្រភេទបំលែងថ្មីក៏ដូចជារៀបចំមណ្ឌលចតាឡីស័កត្រឹមត្រូវចំពោះអ្នកដំណើរពីក្រៅប្រទេសកាលពីចុងខែមិថុនាអ្នកស្រីអៅវ៉ាន់ឌិនរដ្ឋលេខាធិការនិងអ្នកនាំពាក្យក្រសួងសុខាភិបាលធ្លាប់បានបញ្ជាក់ពីផលវិបាកធ្ងន់ធ្ងរនៃវីរុសកូវីដ-19ប្រភេទបំលែងថ្មីដែលតាដែលត្រូវបានរកឃើញដំបូងនៅប្រទេសឥណ្ឌាដូចជាការឆ្លងក្នុងទ្រង់ទ្រាយធំហានិភ័យនៃការស្លាប់ច្រើនជាងមុនក៏ដូចជាសម្ពាធបន្ថែមមកលើប្រព័ន្ធសុខាភិបាលកម្ពុជាអ្នកស្រី Lee Island តំណាងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាបានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter កាលពីថ្ងៃទី25ខែកក្កដាជាភាសាអង់គ្លេសហើយត្រូវបានប្រែសម្រួលជាភាសាខ្មែរថាយើងកំពុងស្វាស្វែងប្រយុទ្ធនឹងវីរុស COVID-19 ប្រភេទបំលែងថ្មី Delta យើងត្រូវចាត់វិធានការឲ្យកាន់តែឆាប់រហ័សនិងដោយមិនមានការសោកស្ដាយពីការលះបង់ណាមួយវិធានការសំខាន់ពីរដើម្បីអាចបោះជំហានទៅមុខបានឆាប់រហ័សរួមមានការអនុវត្តវិធានការបង្ការការពារនិងការផ្ដល់វ៉ាក់សាំងឲ្យបានពេញលេញដល់ក្រុមមនុស្សងាយរងគ្រោះគួរបញ្ជាក់ថានៅថ្ងៃអង្គារនេះក្រសួងសុខាភិបាលបានរាយការណ៍ករណីឆ្លងថ្មីជំងឺ COVID-19 ចំនួន685នាក់ដែលនាំឲ្យករណីឆ្លងសរុបកើនឡើងប្រមាណ 74,000 នាក់ហើយចំនួនអ្នកស្លាប់ថ្មីមាន19នាក់ដោយធ្វើឲ្យករណីស្លាប់សរុបកើនដល់ 1,324 នាក់រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនឹមសុភ័ក្របញ្ញា VOA